អ្នកស្រាវជ្រាវបង្ហាញមុខអ្នកចម្រៀងបទចំណោដើមខែក្នុងទសវត្សរ៍ឆ្នាំ80ខណៈមេងកែវពេជ្រណាទាមទារសិទ្ធិជាម្ចាស់បទ ខណៈដែលតារាចម្រៀងមេងកែវពេជ្រដាទាមទារសិទ្ធិជាម្ចាស់បទចំណោដើមខែពីតារាចម្រៀងដែលនិយមច្រៀងឡើងវិញនៅបទចាស់ចាស់គឺកញ្ញាបានមនីលៈស្រាប់តែថ្ងៃនេះអ្នកស្រាវជ្រាវខាងប្រវត្តិសិល្បករសិល្បការនីខ្មែរមួយក្រុមបានបញ្ចេញបទក្រុមមុំស្រុកស្រែដែលច្រៀងដោយអ្នកចម្រៀងទសវត្សរ៍ឆ្នាំ80គឺលោកស្រីម៉មសុខាចំណោដើមខែមកអើយត្រង់ឯគ្រឿខ្ចី ក្រុមពេសូរិយាបានឲ្យដឹងថានៅថ្ងៃទី14ខែកញ្ញាទើបស្រាវជ្រាវរកឃើញរូបថតដ៏ស្រស់ផុសផង់របស់ម្ចាស់សំនៀងដែវបតក្រុមមុំស្រុកស្រែក្រុមលោកបានទទួលអំណោយដល់ពិសេសនេះពីលោកអេងកេងឈុនប្រធានអនុយុគដ្ឋានផលិតកម្មវិធីវិទ្យុនៃអគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជារបស់ក្រសួងព័ត៌មានដែលបានរក្សាបទនេះទុកក្រុមពេសូរិយា ចៃយោទីបំផុតក្រុមពេជ្រសូរិយារកឃើញរូបថតលោកស្រីម៉មសុខាហើយអ្នកចម្រៀងដល់ល្បីល្បាញកាលពីទសវត្សរ៍ឆ្នាំ80នោះនៅពេលនេះមានមហាជនច្រើនណាស់ចង់ឃើញភក្ត្រានៃតារាចម្រៀងម៉មសុខាដែលជាម្ចាស់ដើមបទចំណោដើមខែក្រុមពេជ្រសូរិយាអ្នកសាវជ្រាវដែរបានបញ្ជាក់ថាបទក្រុមម៉មសុខស្រែឬចំណោដើមខែត្រូវបានច្រៀងដំបូងគេដោយលោកស្រីម៉មសុខា និពន្ធនិងផលិតដោយក្រុមតន្ត្រីវិទ្យុជាតិកម្ពុជាចេញផ្សាយក្នុងឆ្នាំ1983នាសម័យសាធារណរដ្ឋប្រជាមានិតរីឯបទចំណោដើមខែដែលច្រៀងឡើងវិញដោយតារាចម្រៀងមេងកែវពេជ្រដាក្នុងសម័យបច្ចុប្បន្នហើយមានការចុចចែកវែកញែកគ្នាច្រើននៅលើបណ្ដាញសង្គមអំពីដើមតោកនៃបទចម្រៀងមួយបទនេះគឺត្រូវបានគេយកមកសម្រួលបទភ្លេងនិងទំនុកចម្រៀងខ្លះៗដើម្បីឲ្យត្រូវនឹងបរិបទសង្គម អ្នកនាងមេងកែវពេជ្រដាអះអាងថាកញ្ញាបានមនីលៈបានយកបទចំណោដើមខែឬក្រុមមុំសុកស្រែដែលជាបទរបស់អ្នកនាងទៅច្រៀងដើម្បីធ្វើជាអាជីវកម្មដោយគ្មានការអនុញ្ញាតពីនាងឡើយបទក្រុមមុំសុកស្រែឬចំណោដើមខែដែលច្រៀងដោយមេងកែវពេជ្រដាគេឃើញតែទំនុកចម្រៀងឬប៉ារ៉ូខ្លះៗពីបទរបស់អ្នកចម្រៀងទសវត្សរ៍ឆ្នាំ80គឺលោកស្រីម៉មសុខាបទក្រោយនេះនិពន្ធបទភ្លេងដោយលោកម៉មវិរិទ្ធា សម្រួលតន្ត្រីជាថ្មីដោយអល់ប៊ុនណានិងប្រគំដោយក្រុមតន្ត្រីឆ្លងដែនហើយច្រៀងដោយមេងកែវពេជ្រដាចង់កេះរៀងរៀងបងអើយកូនឌីត្រកោ